ទស្សនិកជនជាទីមេត្រីគ្រួសារដែលរងគ្រោះដោយទឹកជំនន់ជាង 400 គ្រួសារនៅក្នុងខេត្តពោធិ៍សាត់បន្តទទួលបានអំណោយសម្រាប់ការលំបាកពីសម្ដេចគតិប្រិតបណ្ឌិតបរនីហ៊ុនសែន គ្រប់កលតិសៈមេដាមនុស្សធម៌សម្ដេចគតិប្រិតបណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅតែបន្តការយកចិត្តទុកដាក់ខ្ពស់ពីសុខទុក្ខរបស់កូនចៅមិនថាក្តៅរីងស្ងួតហួតហែងត្រជាក់រងាយ៉ាងណាក៏មិនដែលដល់សប្បុរសរូបនេះបន្តស្វាស្វែងនិងចាត់ចែងក្រុមការងារចោះជួយសម្រាប់ការលំបាកដោយមិនដែលរំលងកូនចៅម្នាក់ណាឡើយចាស់ស្ដីអំឡងជួបគ្រោះទឹកជំនន់សម្ដេចគតិប្រិតបណ្ឌិតបានផ្ដល់ថវិកាជូនដល់សាខាក
ក្នុងមួយខេត្តមួយខេត្តចំនួន100លានរៀលដើម្បីទិញស្បៀងជួយដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់លើពីនោះសម្ដេចកតេប្របណ្ឌិតបូរនីហ៊ុនសែនក៏បានចាត់មន្ត្រីពីទីស្នាក់ការកណ្ដាលកាកបាទក្រហមនៅរាជធានីភ្នំពេញចុះធ្វើការជាមួយមន្ត្រីកាកបាទក្រហមកម្ពុជាប្រចាំខេត្តពោធិ៍សាត់និងខេត្តបន្ទាយមានជ័យដែលឡែកសម្រាប់ខេត្តបាត់ដំបងប្រគល់ភារកិច្ចជូនលោកប៊ុនកំសៀនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមប្រចាំខេត្តដើម្បីចែកអំណោយជូនប្រជាពលរដ្ឋតែម្ដងដល់ឡែកនៅថ្ងៃទី14ទី15ខែតុលាឆ្នាំ2020សម្ដេចកតេប្របណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យលោកវេជ្ជបណ្ឌិតអ៊ុយសំអាតនាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយនិងលោកម៉ៅធនិនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាចែកជូនប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ធ្ងន់ធ្ងរចំនួន412គ្រួសារដែលមកពីភូមិចំនួន10ក្នុងឃុំស្រែស្ដុកស្រុកកណ្ដៀងដើម្បីជួយដោះស្រាយនិងសម្រាប់ការលំបាកកំឡុងជួបគ្រោះទឹកជំនន់នេះក្នុងឱកាសនោះលោកវេជ្ជបណ្ឌិតបានពំនាំប្រសាសន៍ផ្ដាំផ្ញើរបស់សម្ដេចកតេប្របណ្ឌិតបូរនីហ៊ុនសែនខ្ញុំនិងសហការីកាកបាទក្រហមកម្ពុជាសូមចូលរួមការសោកស្ដាយនិងសម្ដែងនូវការអាណិតអាសូរដល់បងប្អូនដែលបានរងគ្រោះដោយសារទឹកជំនន់កាកបាទក្រហមកម្ពុជាបាននឹងកំពុងជួយបងប្អូននៅទូទាំងប្រទេសជាពិសេសខេត្តបាត់ដំបងពោធិ៍សាត់បន្ទាយមានជ័យដោយពំទុកអ្នកណាម្នាក់ចៅនោះទេលើពីនោះសម្ដេចកតេប្របណ្ឌិតក៏បានអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់ត្រូវរក្សាអនាម័យឲ្យបានល្អបរិភោគទឹកដែលបានដាំឆ្អិនត្រឹមត្រូវត្រូវប្រុងប្រយ័ត្នខ្ពស់ចំពោះគ្រោះថ្នាក់លង់ទឹកជាពិសេសកុមារបន្តការបង្ការការឆ្លងមេរោគ COVID-19 ក្នុងសហគមន៍ការពារការឆ្លងមេរោគគ្រុនឈាមនិងគ្រុនឈីកសូមជម្រាបថាសម្ភារៈដែលពលរដ្ឋរងគ្រោះដោយទឹកជំនន់ចំនួន412គ្រួសារនៅខេត្តពោធិ៍សាត់ក្នុងមួយគ្រួសារទទួលបានអង្ករ30គីឡូក្រាមមី1កែត្រីខ10កំប៉ុងនិងទឹកស៊ីអ៊ីវ6ដបផងដែរ